សូមគោរពជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃឆ្នាំខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអបអសាទរលោកប៉ែនចំរុងនឹងចូលរោងការជាមួយនឹងគូស្នេហ៍នៅខែឧសភាខាងមុខនេះហើយបាទប្រិយមិត្តរបស់យើងលោកពិតជាបានឆ្លល់ជាមិនខានទេលោកប៉ែនចំរុងគឺជាវិធីកតហើយក៏ជាតារាសម្ដែងដ៏ល្បីល្បាញបាទប្រចាំនៅស្ថានីយ៍ទូរទស្សន៍នានាហើយលោកប៉ែនចំរុងនេះដែរបាទត្រូវបានគេដឹងថាធ្លាប់បាទអតីតជាស្វាមីរបស់បាទផុនសូដាលីហើយរហូតបាទស្រឡាញ់គ្នារហូតបានបាទកូនមួយប៉ុន្តែអ្នកទាំងពីរបែរជាចែកផ្លូវគ្នាវិញដោយមិនទាន់បានរៀបការសោះឡើយប៉ុន្តែយើងលេចឮនៅគូស្នេហ៍ថ្មីរបស់លោកបាទនឹងបានរៀបការជាមួយនឹងគ្នាហើយបាទរៀបក្បាលដល់កន្ទេលជាមួយនឹងគ្នានៅពេលឆាប់ឆាប់ខាងមុខនេះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeមកទល់នឹងពេលនេះឃើញថាស្នេហារបស់វិធីករដែលពោពេញទៅដោយសម្ដីចាក់ទឹកមិនលេចលោកប៉ែនចំរុងនឹងគូស្នេហ៍កាន់តែមានភាពផ្អែមល្ហែមនឹងគ្នាបើកាន់តែខ្លាំងឡើងខ្លាំងឡើងក្រោយពីលេចធ្លាយនៅចំណងស្នេហារបស់អ្នកទាំងពីរយ៉ាងណាមិញនេះថ្មីថ្មីនេះលោកបានធ្វើការសប្រាយជាមួយនឹងមកចិញ្ចៀនមួយវងដើម្បីធ្វើការសុំរៀបការនឹងភ្ជាប់បើសាច់ឈាមនឹងសាច់ញាតិជាមួយនឹងគ្នាដើម្បីឈានជើងបាទចូលមកគ្រួសាររបស់លោកມັນយើងមើលទៅមានសុភមង្គលនឹងគ្នាខ្លាំងណាស់បាទទង្វើរបស់តារារូបនេះក៏ដូចជាបាទគ្រួសាររបស់លោកបានធ្វើបាទឲ្យគូស្នេហ៍ទាំងពីរនាក់នេះសប្បាយចិត្តនិងញញឹមដាក់គ្នាយ៉ាងពុព្រាយហើយមានសេចក្តីសុខនៅពេលដែលឃើញគូស្នេហ៍បាទខ្លួនបំពាក់ចិញ្ចៀននៅចំពោះមុខគ្រួសារបែបនេះក្រោយពីមានការចាប់ដៃជាមួយនឹងគូស្នេហ៍ថ្មីបាទទម្លាយអំពីតំណែងតំណងស្នេហារួចមកឃើញអំពីវិធីបាទក៏ដ៏មានប្រជាប្រិយភាពលោកប៉ែនចំរុងនឹងគូស្នេហ៍ថ្មីរបស់ខ្លួនតែងតែបង្ហាញនូវភាពសុភមង្គលជាមួយនឹងគ្នាកាន់តែខ្លាំងឡើងខ្លាំងឡើងគួរឲ្យកត់សម្គាល់តារាសម្ដែងប្រុសកំពូលបាទសម្រស់នឹងវោហារសាស្ត្រមិនចេះរីងស្ងួតលោកប៉ែនចំរងត្រូវបានសារព័ត៌មានបង្ហាប់ថានឹងដឹកដៃស្រីស្នេហ៍ដែលបង្កាត់ភ្លើងស្នេហ៍ជាមួយនឹងគ្នាជាយូរនោះចូលរួមជ័យនៅខែឧសភាខាងមុខនេះហើយបាទពលគឺនៅក្នុងបាទតែមួយថ្ងៃជាមួយនឹងបាទតារាអបសុគន្ធកញ្ញាបាទមានន័យថាថ្ងៃតែមួយបាទអ្នកទាំងពីរគឺរៀបការថ្ងៃតែមួយជាមួយនឹងកញ្ញាអបសុគន្ធកញ្ញាតែលោកប៉ែនចំរងសុំលក្ខថ្ងៃបាទជាក់លក្ខសិនត្បិតចង់ឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងណាក្តីគ្រប់គ្នានឹងទទួលបាននៅវេលាចូលរោងជ័យនេះនៅថ្ងៃសម្ពោធរឿងបាទជួបសួយវគ្គ2គេក៏បានឃើញលោកប៉ែនចំរុងបាននាំគូស្នេហ៍ទៅចូលរួមយ៉ាងបាទពេញមុខពេញមាត់និងបង្ហាញភាពផ្អែមល្ហែមដាក់គ្នាមិនចាញ់គូស្នេហ៍វ័យក្មេងឡើយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា